បាទសូមជួយជាវត្តក្រៅពីយំបាទតើខ្ញុំអាចធ្វើអ្វីតើអាចធ្វើបានទេបាទអូនខ្លាចជួយពលគេបាត់ហើយមកមានតែយំតែម្យ៉ាងគ្រប់ក្រៅពីយំខ្ញុំអាចធ្វើអ្វីពីរូបស្រីនៅចាចេញទៅមានតែយំរំលែងសោកសៅបើទ្រាំនៅស្បង់ស្ទាំងទ្រូងស្លាំស្រឡាញ់គ្នាទៀមទាវអីខ្លាំងខ្ញុំឲ្យអងហើយស្នេហាពិនពុនយល់ផងឲ្យបងស្ងំចិនមុនអូនគិនបែកប្រមនាងបើទ្រាំនៅច្បាប្រែទ្រូងស្លាប់សង្សារខ្ញុំនាងផ្សេងថែហើយខ្ញុំនៅជឿចាំខ្ញុំនៅស្មើតែស្រីមកប្រាំឲ្យខ្ញុំកាន់ចិនខ្ញុំអើយអូនហើយស្នេហាពិតបន្ទល់ផងអើយមកសពចិត្តមុនដូនគិតបែកប្រងម្នាក់នេះសង្សារខ្ញុំនាងផ្សេងខែហើយខ្ញុំត្រូវឈឺចាំខ្ញុំនៅស្មើស្រឡាញ់គ្នាទៀមទាវឲ្យខ្លាំងខ្ញុំឲ្យអងហើយស្នេហាពិនពុនយល់ផងឲ្យបងស្ងំចិនមុនអូនគិនបែកប្រមនាងនេះមកមានតែជួយពូគូស្វាមីភរិយាទាំងអស់ជួបតែសេចក្តីសុខតរៀងទៅបាទសូមអរគុណណាស់